សួស្តីសាច់រឿងសម្រាប់ថ្ងៃនេះខ្ញុំនាំលើកមកនិយាយនឹងពាក់ព័ន្ធជាមួយនឹងសាច់រឿងករណីលងទឹកដែលចាស់យើងច្រើននិយាយថាជើងកបអីខ្មោចទាញអីចឹងទៅណាប៉ុន្តែវាជាករណីលងទឹកមួយហើយក៏ជាសោកនាដកម្មមួយដែលនៅក្នុងភូមិខ្ញុំវាបានកើតឡើងប្រហែលជាកើតឡើងយូរអីកើតឡើងប្រហែលជា15ឆ្នាំមុននៅក្បែរភូមិខ្ញុំហ្នឹងមានស្រះទឹកធំមួយស្រះទឹកហ្នឹងគឺជាស្រះទឹកដែលបានមកពីដៅដីដែលគេកាយយកលបាយដីហើយនឹងខ្សាច់យកទៅលក់ទៅវាកើតទៅជាស្រះទឹកហើយស្រះទឹកហ្នឹងធំមែនតើអាចថាយើងមើលទៅគួរឲ្យខ្លាចដែរតែវាធំមិនដល់បឹងទេវាគ្រាន់ជាស្រះទឹកមួយដែលជ្រៅហើយនឹងមានទឹកថ្លាពណ៌ខៀវបាទហើយអញ្ចឹងដំណើរសាច់រឿងវាយ៉ាងម៉េចបានរហូតទៅដល់ក្មេង5ក្មេងប្រុសស្រី5នាក់ហ្នឹងទៅលងទឹកហើយហេតុអីបានជួយអត់បានជួយបានតែម្នាក់ហើយ4នាក់ទៀតត្រូវបានស្លាប់ធម្មតានៅក្នុងភូមិមានក្មេងៗច្រើនគាត់លេងជុំគ្នាជំនាន់ហ្នឹងខ្ញុំក៏នៅក្មេងដែរអាយុជាង10ឆ្នាំហើយ11 12ឆ្នាំអីទេហើយក៏ធម្មតាល្ងាចឡើងនាំគ្នាលេងរត់លេងពេញភូមិហ្នឹងអ្នកណាទៅរៀនព្រឹកទៅលេងជុំគ្នាល្ងាចហ្នឹងទៅអ្នកណារៀនល្ងាចទៅលេងជុំគ្នាពេលព្រឹកទៅសម័យមុនយើងអត់មានទូរស័ព្ទអត់មានអីមើលទេទូទស្សន៍អីមកផ្ទះមានមួយអីហ្នឹងហើយយើងទៅមើលជួនកាលទៅមើលម៉ែឲ្យមើលទៀតទូទស្សន៍ហ្នឹងមើលបើកច្រើនអស់អង្គុយគាត់ខឹងយើងទៀតអញ្ចឹងចង់មើលទូទស្សន៍ចង់អីទៅជុំគ្នាច្រើនហើយអញ្ចឹងក្មេងៗអត់មានអីលេងទេមានរត់លេងក្នុងភូមិលេងបិទពួនលេងដេញចាប់អីហ្នឹងទាំងព្រឹកទាំងថ្ងៃជួនកាលក៏លេងដល់យប់ដែរតែគាត់ថាធម្មតាម៉ោង5ម៉ោង6អីចាស់ឬក៏ម្ដាយពុកទាំងអស់ហ្នឹងគាត់គៀងកូននាំគ្នាទៅចូលផ្ទះសម្រាប់វិញហើយថ្ងៃហ្នឹងក៏ដូចសពដងដែរថ្ងៃដែលកើតហេតុហ្នឹងនាំគ្នាលេងក្មេងៗមកភូមិស្គាល់គ្នាទាំងអស់នាំគ្នារត់លេងមួយគ្នាលេងនេះលេងនោះលេងជិះសេះបោះបាល់លេងទាត់បាល់លេងគប់សីលេងអីអញ្ចឹងទាំងអស់គ្នាហើយស្រាប់តែលេងទៅដល់ម៉ោង4ល្ងាចខ្ញុំចាំថាដល់ម៉ោង4ល្ងាចមួយក្រុមទៀតក្មេងៗមួយក្រុមដែលលេងជាមួយយើងហ្នឹងប៉ុន្តែបច្ចុប្បន្នមានគ្នា4-5នាក់បើតាមខ្ញុំចាំ5នាក់ហ្នឹងគាត់នាំគ្នាទៅបបួលគ្នាទៅលេងទឹកស្រះដែលកើតឡើងពីដៅដីដែលគេបានយកអាចដីហ្នឹងហើយនៅខាងលិចភូមិកន្លែងនេះចង់ទាញទស្សនវិជ្ជាឲ្យបងប្អូនសម័យតិចពាក់ព័ន្ធនឹងដៅដីហ្នឹងវារូបរាងមិនដៅដីហ្នឹងគឺជាដៅដីធំមួយដែលនៅខាងលិចភូមិហើយមាននៅចិត្តហ្នឹងមានខ្ទមលោកតាមានដូចថាកន្លែងដែលគេជឿថាស័ក្តិសិទ្ធអញ្ចឹងលោកតាគាត់ថែសាភូមិអញ្ចឹងថាម្ចាស់ភូមិម្ចាស់ស្រុកអញ្ចឹងទៅហើយក្មេងៗទាំងអស់នាំគ្នាទៅលេងចិត្តហ្នឹងហើយក៏ចង់និយាយថានៅហួសដៅដីហ្នឹងតិចមានដើមពោមួយដូចគ្នាហើយដើមពោធម្មតាយើងដឹងហើយអាដើមពោដើមជ្រៃដើមអីអស់នេះមិនដែលមានរឿងល្អនៅភាគច្រើនសិតតែព្រាយខ្មោចអញ្ចឹងទៅអាហ្នឹងជឿតាមបងប្អូនដែលជឿបានព្រោះអ្នកខ្លះគាត់ជឿអ្នកខ្លះគាត់អត់ជឿអញ្ចឹងទៅអញ្ចឹងយើងឃើញថាល្ងាចម៉ោង4នេះក្មេងៗទាំងអស់នាំគ្នាទៅនាំគ្នាទៅលេងទឹកហើយធ្វើឲ្យមានហេតុការណ៍កើតឡើងគឺក្មេងទាំង5នាក់ហ្នឹងគាត់លងទឹកទាំង5នាក់ហើយអត់មានអ្នកណាដឹងទេអញ្ចឹងចៃដន្យអីមានគេឆ្លងកាត់ក៏ឃើញធម្មតាពេលដែលលងភ្លាមហើយវាមិនដែតមកវិញឃើញសក់ក្បាលក្មេងនៅក្នុងទឹកណាមីងនឹងគាត់ក៏ទាញក្បាលក្មេងនឹងមកជួយសង្គ្រោះគាត់ហ្នឹងឡើងលើគោកអញ្ចឹងទាញបានតែសេនិចមួយអ្នកដែលទាញសក់ក្បាលបានហ្នឹងគឺឈ្មោះសេនិចហើយអញ្ចឹងគេធ្វើចលនាបេះដូងធ្វើអីផ្អើលឈូឆពេញភូមិរឿងក្មេងលងទឹកហ្នឹងនាំគ្នាទៅដល់ស្រះទឹកហ្នឹងតាំងល្ងាចម៉ោង5ម៉ោង6ហ្នឹងហើយអត់មានពិលអត់មានអីមើលទេមានពិលឆ្លងកែបនោះគ្នាប្រចាំងឆ្វេងឆ្វាច់ប៉ុណ្ណឹងអ្នកណាចោះរាវរអ្នកណាជួយសង្គ្រោះបានហើយធ្វើចលនាបេះដូងផងអីផងសេនិចអត់តន់ដឹងខ្លួនទេប៉ុន្តែនៅមានដង្ហើមតិចអញ្ចឹងគេឆ្អើភ្លើងឆ្អើអីតាមបែបចាស់បុរាណណាហ្នឹងហើយគាត់
ឆ្អើភ្លើងឆ្អើអីទៅប្រហែលជាខ្ទង់ម៉ោង7បានសេនិចដឹងខ្លួនហើយប្រាប់ថានៅក្នុងទឹកហ្នឹងមានគ្នា4នាក់ទៀតបាទហើយតែ4នាក់ហ្នឹងអ្នកភូមិទាំងអស់ចុះខំរាវខំរោខំចង់និយាយថាគ្រប់ប្រោះប្រាស់គ្រប់មធ្យោបាយរកអត់ឃើញទេដល់ពេលអញ្ចឹងតានៅក្នុងភូមិតាយើងក្នុងភូមិប្រាប់ថាឲ្យអុជធូបទៅអុជធូបសុំលោកតាម្ចាស់ទឹកម្ចាស់ដីនៅចិត្តហ្នឹងឲ្យគាត់ជួយឲ្យក្មេងៗឲ្យគេលេងក្មេងៗវិញមកអុជធូបហើយក៏នៅតែអត់ឃើញក៏នៅតែរាវរត់ឃើញអញ្ចឹងម្ដាយឪពុកដែលបាត់កូន4នាក់ទៀតណាគាត់អុជធូបម្ដងទៀតអុជធូបលោកតាផងហើយក៏អុជធូបទៅដើមពោដែលខ្ញុំបានរំលឹកមុនហ្នឹងដើមពោផងបានរកសាកសពឃើញបាទរកសាកសពឃើញក៏លេងភ្លេងមានលេងភ្លេងលេងអីធ្វើបនខ្មោចហ្នឹងទៅហឹងអើងកងពេញភូមិប៉ុន្តែយើងនិយាយរឿងសាកសពដែលរកឃើញវិញ4សាកសពគឺថាតោងគ្នាស្អិតបេះមិនចេញវាន់គ្នាពេញនឹងតែម្ដងអញ្ចឹងរកឃើញគឺស្រង់តែម្ដងហ្នឹងបាន4នាក់ហ្នឹងមកហើយក៏ធ្វើបន់តាមប្រពៃណីទៅដែលឡែកខ្ញុំបានរំលឹកហើយថាទាំងទៅលេងទឹកមាន5នាក់តែរស់តែម្នាក់ឯងរស់សេនិចអញ្ចឹងយើងចង់ដឹងថាតើសេនិចជួបហេតុការណ៍អីគេខ្លះសេនិចប្រាប់ថាដំបងអត់ចង់ចុះលេងទឹកហ្នឹងទេប៉ុន្តែឃើញទឹកវាស្អាតពេកហើយគួរឲ្យចង់ចុះពេកក៏នាំគ្នាចុះដំបងថាចុះគៀចុះគៀននេះខ្លាចលងខ្លាចជ្រៅដល់តែពេលយូរទៅហ៊ានទៅចុះចូលដល់ទឹកជ្រៅហើយគាត់ចាប់អារម្មណ៍ថាមានដូចជាមានអីចាប់ទាញជើងមានថាទាញជើងហើយគឺដកឡើងវិញអត់រួចទេអញ្ចឹងស្រែកតគ្នាម្នាក់ទាញម្នាក់បានវាកើតជាហេតុការណ៍លងទឹកហើយស្លាប់រហូតដល់4នាក់ហើយរស់តែម្នាក់ហ្នឹងអញ្ចឹងបានចង់សរុបមកវិញរឿងករណីនេះចប់ហើយអញ្ចឹងចង់សរុបមកវិញថាបងប្អូនទៅណាមកណាក៏ដោយរឿងទឹកស្រះទឹកបឹងទឹកទឹកពាំងទឹកជ្រោះទឹកអីនេះបើយើងអត់ដឹងប្រវត្តិអត់ដឹងកន្លែងហ្នឹងច្បាស់លាស់ទេគួរតែកុំទៅលេងទឹកអីអានេះជាមតិយោបល់របស់ខ្ញុំឯងប៉ុន្តែម៉ាក់ខ្ញុំអីប៉ាខ្ញុំអីក៏ប្រាប់ចឹងដែរសឹងថាទៅណាក៏ដោយទៅណាមកណាក៏ដោយបើគ្រាន់តែដើរលេងធម្មតាបានតែទឹកមួយគឺហាមចុះដោយសារតែគាត់ខ្លាចហើយយើងក៏ខ្លាចដូចគ្នាខ្លាចមានរឿងដែលនឹកស្មានអត់ដល់ហ្នឹងហើយគ្រាន់តែជាការចែករំលែកស្ដាប់កំសាន្តមួយសម្រាប់បងប្អូនទាំងអស់គ្នាទៅហើយបើសិនជាចូលចិត្តជួយ like វីដេអូផងសូមអរគុណ